Bạnសួស្តីទាំងអស់គ្នាចំពោះវីដេអូនេះគឺខ្ញុំមកចែករំលែក tip មួយនៅក្នុងការធ្វើឲ្យមាតិការបស់យើងគឺយើងធ្វើតែម្ដងគឺបានមកទាំងអស់អញ្ចឹងឧទាហរណ៍ថាប្លង់របស់យើងវាមានឈ្មោះប្លង់ច្រើនប្លង់កំណត់សម្គាល់ទូទៅដែលយើងហៅថា general node ហ្នឹងប្លង់ទីតាំងគ្រឹះប្លង់ទីតាំងជើងតាំងប្លង់ទីតាំងកសោទីតាំងធ្នឹមទីតាំង slab អីជាដើមទីតាំងដបូលអីជាដើមអញ្ចឹងប្លង់យើងមានទាំងអស់អញ្ចឹងបើយើងចង់បង្កើតជាមាតិកាឬក៏យើងហៅថា content ហ្នឹងយើងគួរធ្វើបែបណាដើម្បីឲ្យបានលឿនដោយប្លង់នេះខ្ញុំធ្វើនៅក្នុង model ទៀតអញ្ចឹងយើងគួរធ្វើបែបណាដើម្បីឲ្យបានឈ្មោះប្លង់នេះចូលមកក្នុង content របស់យើងទាំងអស់ហើយយើងកែប្រែឈ្មោះប្លង់នីមួយៗនៅក្នុង content យើងក៏កែប្រែដែរអញ្ចឹងតោះអញ្ចឹង tip មួយខ្ញុំមានជា tip មួយអញ្ចឹងនៅក្នុងកម្មវិធី AutoCAD ហ្នឹងខ្ញុំមានជា comment មួយគឺ comment data extraction អញ្ចឹងណាអញ្ចឹងយើងចុចលើវាមកហើយយើងចុចនៅទៀតហើយយើងស្រាវឈ្មោះវាមួយអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ content ចាស់ content មួយចោលទៅហើយយើងស្រាវបន្តមកទៀតយើង select object របស់យើងអញ្ចឹងណាអញ្ចឹងយើង select object មកអូខេយើង select object របស់យើងទាំងអស់ហើយយើង enter មកអញ្ចឹងយើងចុច next ទៀតអញ្ចឹងចំណុចកន្លែងនេះគឺយើងយកតែកន្ទុះរបស់យើងមកទេដែលយើងហៅថា title block ហ្នឹងណាអញ្ចឹង title block របស់ខ្ញុំហ្នឹងគឺឈ្មោះនេះ title block A3 អញ្ចឹងមកយើងយកតែហ្នឹងទេព្រោះយើងចង់បានឈ្មោះនៅក្នុង title block របស់យើងហ្នឹងអញ្ចឹងយើង select ដោះវាអស់ហើយអ្វីដែលយើងចង់បានទី1យើងយកឈ្មោះប្លង់ទី2យើងយក scale និងទី3យើងយក page ហើយយើងចុច next ទៀតអញ្ចឹងចំណុចបន្តយើងដោះអានេះចាស់ហើយនេះឈ្មោះប្លង់របស់យើងហើយយើងអាចរៀបតាមលំដាប់បានយើងអាចคลิกលើមកគឺវារត់តាមទំព័រយើងបានអូតូអញ្ចឹងណាអញ្ចឹងយើងអាចចុចគ្រីសទាំងពីរមកយើងចុច next ហើយចុច next ទៀត finish អញ្ចឹងខ្ញុំយកវាមកដល់ដាក់កន្លែងនេះមកគឺវាបានអ្វីដែលយើងចង់បានហើយអញ្ចឹងខ្ញុំសុំ scale វាឡើងមកសុំ scale ឡើង200អញ្ចឹងណាឲ្យវាធំតិច200ធំពេកយើងអាចតម្លាក់វាមកវិញបានតម្លាក់ត្រឹម50លើ100មកឬក៏យើងតម្លាក់បន្តិចទៀតតម្លាក់50លើ100ទៀតអូខេអញ្ចឹងយើងអាចឆែកលើ scale នេះអញ្ចឹងទំហំពេចរបស់វាបើយើងមើល220ប៉ុណ្ណឹងយើងអាចទទួលយកបានអញ្ចឹងចំណុចនេះបើសិនជាប្លង់របស់យើងជាភាសាខ្មែរវាយើងចង់ឲ្យវាជាភាសាខ្មែរមកទាំងអស់ដែរយើងអាចចុចលើតារាងហ្នឹងទាំងអស់មកចុចលើទាំងអស់ហើយយើងកែប្រែកន្លែងឈ្មោះរបស់វាយើងយក remote S1 អញ្ចឹងវាលោតមកជាអក្សរខ្មែរទាំងអស់អញ្ចឹងណាហើយនេះយើងអាចដាក់នៅខាងគៀនតោះអញ្ចឹងឃើញថា content របស់យើងគឺរួចរាល់អស់ហើយអត់មានជាបញ្ហាទេហើយចំណុចកន្លែងនេះបើយើងចង់ឲ្យវាលោតលេខតាមលំដាប់យើងអាចដោះដាក់ unlock វាយើងដាក់យើងអាចលុបចោលសិនហើយយើងធ្វើដូច Excel អញ្ចឹងយើងវាយលេខ1លេខ2អញ្ចឹងណាហើយយើងចាំកែប្រែវាវិញហើយយើងចាប់អូសវាមកបាទអញ្ចឹងអានេះយើងកែប្រែវាទៅជា remove របស់យើងធម្មតាវិញគឺវាលោតមកហើយនេះយើងស្រីឲ្យចំចំណុចកណ្ដាលអូខេអញ្ចឹងឃើញថាការបង្កើតវេទិការបស់យើងគឺរួចរាល់អញ្ចឹងអឺលេខទំព័រ scale អីជាដើមអានេះយើងអាចកែវាបានយើងអាចកែប្រែឈ្មោះអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណច្រើន